សងតាមមិនគួរឲ្យជឿខ្មាំងកំភ្លើងដែលបានបាញ់អតីតនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនលោកស៊ុនស៊ូអាបេគឺជាអតីតកងកម្លាំងសវាយការពីរបស់ប្រទេសជប៉ុនសវាកុមប្រេមិតវល់មកកាន់ន ীতি បរិមានជីវិតនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Spanda ដោយតាមប្រេមិតបានជ្រាបរួចមកហើយថាពេលនេះពិភពលោកកំពុងតែមានការសោកសង្រេង នឹងការសោកស្ដាយជាខ្លាំងពុនពេកក្រោយអតីតមេដឹកនាំដ៏មានអធិបុលនៃប្រទេសជប៉ុនគឺលោកស៊ុនហ្ស៊ូអាបេបានទទួលមរណភាពដោយសារតែកាលបធ្វើឃាតបានសម្រេចរបស់អតីតកងកម្លាំងស្វ័យការពារជប៉ុនម្នាក់យ៉ាងណាទៅមិញជនល្បីត្រូវបានគេដឹងថាមានឈ្មោះយ៉ាម៉ាងាមីអ៊ីឌិហ្ស៊ូយ៉ា មានអាយុ41ឆ្នាំអតីតកងកម្លាំងស្វាយការពីជប៉ុននិងជាអ្នករស់នៅក្នុងទីក្រុងណារ៉ាជាទីដែលលោកស៊ុនហ្ស៊ូអាបេត្រូវបានបាញ់ឲ្យរងរបួសធ្ងន់ក្នុងកាលពិព្រឹកមិញនេះផងដែរនេះមកតាមចំណាយសារព័ត៌មានរបស់ខេតតកត្រូវបានសារព័ត៌មានរបស់ជប៉ុន NHK ទំលៀងឲ្យដឹងថារុគេបានមានការមិនពេញចិត្ត ចម្ពោះលោកស៊ុនស៊ូអាបេយូហើយតើបលោកមានបំណងតាមសំឡាប់លោកស៊ុនស៊ូអាបេតើបីជាយ៉ាងណាចម្ពោះហេតផលនៅក្នុងការបាញ់សំឡាប់នេះការពិតគឺយ៉ាងណានោះទីក្រៅពេលបាញ់លោកស៊ុនស៊ូអាបេឲ្យដួលផ្កាប់មុខនៅនឹងដីរួចគេបានឃើញជនល្មើសព្យាយាមរត់គេចទាំងមានអាវុធជាប់នឹងខ្លួនប៉ុន្តែភ្លាមនោះ ត្រូវបានកងកម្លាំងសន្តិសុខរបស់ប្រទេសជប៉ុនធ្វើការចាប់ខ្លួនបានភ្លាមភ្លាមនៅក្នុងកន្លែងកាត់ហេតុហើយចំពោះការចាប់ខ្លួនជនល្មើសក៏មានវីដេអូស្ដែងស្ដែងផងដែរអញ្ចឹងបងប្អូនអត់គ្នាទាក់ទងទៅអ្នកធ្វើឃាតលោកស៊ុនស៊ូអាបេបើតាមការពិតទៅគឺជាកងកម្លាំងស្វ័យការពាររបស់ប្រទេសជប៉ុនបានមិនមែនអ្នកអត់មែនប្រជាពលរដ្ឋធម្មតាទេ បាទមិនមែនមិនមានការងារធ្វើទេគឺមានការងារធ្វើក៏ប៉ុន្តែអ្វីដែលយើងសោកស្ដាយគឺបាយជាសំឡាប់អតីតមេដឹកនាំដែលពិភពលោកគេគោរពបាទគេស្រឡាញ់ទៅវិញបាទអញ្ចឹងដូចជានៅវីដេអូមុន admin standard បានជម្រាបជូនអញ្ចឹងថាមនុស្សម្នាមិនអាចណែផ្គកចិត្តមនុស្សរាប់លានអ្នកបានទេ ធ្វើល្អយ៉ាងណាក៏នៅតែគេចាប់កំហុសដល់ដែរនេះគឺជាការពិតដោយករណីលោកស៊ុនស៊ូអាបេអញ្ចឹងបាទប្រជាជនដែលនៅតំបន់អាស៊ីយើងនេះនរណាគេក៏ចូលចិតលោកស៊ុនស៊ូអាបេដែររួមទាំងអាដមីនដែរបាទរួមទាំងអាដមីនដែរក៏ប៉ុន្តែខុសផ្លៃអីបាទតែបុរោះដែលមានឈ្មោះបាទថាអាយ៉ាម៉ាកាមី dit suya ដែលមានអាយុ41ឆ្នាំអតីតកងកម្លាំងស្វាយការពារជប៉ុនទៅវិញនេះបាយជាសំឡាប់បាមេดอกនាំដ៏ល្អរបស់ប្រទេសខ្លួនដែលបានប្រកាសចូលនិវត្តន៍នោះអញ្ចឹងបងប្អូនបងប្អូនធានតឹងអត្តបានបរមៀនបងប្អូនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយ admin standard សូមជម្រាបលា